Warren Buffett មហាសេដ្ឋីលំដាប់ទី2ពិភពលោកគាត់បាននិយាយថាកុំទុកសុទ្ធទាំងអស់ក្នុងកន្ត្រកតែមួយភាសាសាមញ្ញគឺកុំទុកពងមាន់ពងទាទាំងអស់ដែលយើងមាននឹងក្នុងកន្ត្រកតែមួយប្រសិនបើមានហានិភ័យដូចជាមានអ្វីមកប៉ះកន្ត្រកនោះដួលរលំកពប់ខ្ចាយអស់បែកអស់ឬក៏ឆ្មាឬក៏សត្វកញ្ជ្រោងដើរមកជួបវានឹងស៊ីទាំងអស់ដូច្នេះដើម្បីការពារហានិភ័យត្រូវប្រឡេកពងមាន់ពងទាឬក៏សុទ្ធទុកនៅទីកន្លែងផ្សេងៗអត្តន័យក្នុងការរកស៊ីវិញចង់សម្ដៅថាកុំទុកលុយទាំងអស់ក្នុងកន្លែងតែមួយកុំទុកលុយទាំងអស់ក្នុងកន្លែងតែមួយគឺសម្ដៅទៅដល់ថាកុំយកលុយទាំងអស់ហ្នឹងតរស៊ីក្នុងវិស័យតែមួយហើយបើទោះជារស៊ីវិស័យច្រើនក៏ដោយក៏កុំរកស៊ីនៅទីកន្លែងតែមួយម្ដងទៀតណាកុំយកលុយទាំងអស់តរស៊ីក្នុងវិស័យតែមួយហើយបើទោះជាវិស័យច្រើនក៏ដោយឬច្រើនវិស័យក៏ដោយក៏កុំដាក់លុយទាំងអស់ក្នុងកន្លែងតែមួយនោះព្រោះថាបើមានហានិភ័យកើតឡើងវិបត្តិកើតឡើងបញ្ហាផ្សេងៗកើតឡើងនឹងត្រូវអន្តរាយទាំងអស់ច្រកចំណូលប្រភពចំណូលដែលចេញមកពីតំបន់តែមួយកន្លែងតែមួយវិស័យតែមួយនោះនឹងត្រូវបានរាំងស្ទះពេលនោះយើងប្រកាសជាដាច់ដង្ហើមឬក៏ដាច់ចំណូលមិនខានដើម្បីជាសុវត្ថិភាពគឺយើងត្រូវតែរកស៊ីឲ្យបានច្រើនវិស័យនិងច្រើនទីកន្លែងសូម្បីតែដាក់លុយក្នុងធនាគារក៏ត្រូវតែដាក់លុយក្នុងធនាគារឲ្យបានច្រើនធនាគារហើយបើសិនជាយកលុយទៅវិនិយោគត្រូវវិនិយោគឲ្យបានច្រើនវិស័យហើយបើទោះជាវិនិយោគច្រើនវិស័យក៏ត្រូវតែកុំវិនិយោគកន្លែងតែមួយត្រូវវិនិយោគនៅទីកន្លែងផ្សេងគ្នាប៉ុន្តែទោះជាយ៉ាងណាក៏ដោយគឺត្រូវចាប់ផ្ដើមវិស័យណាមួយឲ្យមានភាពរឹងមាំនិងឲ្យមានស្ថិរភាពសិនមុននឹងបន្តទៅរកស៊ីក្នុងវិស័យផ្សេងៗទៀតយើងអាចនឹងរកស៊ីច្រើនវិស័យប៉ុន្តែមិនត្រូវរកស៊ីច្រើនវិស័យក្នុងពេលតែមួយទេបើខណៈពេលវិស័យមួយដែលយើងចាប់ផ្ដើមរកស៊ីនោះមិនទាន់មានភាពរឹងមាំយើងរកស៊ីវិស័យមួយឲ្យរឹងមាំហើយសឹមចាប់ផ្ដើមវិនិយោគទៅវិស័យផ្សេងៗទៀតជាបន្តបន្ទាប់ប្រកបដោយការប្រុងប្រយ័ត្ន